បាទទូសិជនយើងខ្ញុំសូមអនុញ្ញាតជម្រាបជូនព័ត៌មានសំខាន់បន្តទៅទៀតហើយសូមបកគោលវិរៈជូនលោកសុខាបាទអរគុណលោកបុត្រាទូរទស្សនិកជនជាទីគោរពរាប់អានព័ត៌មានជាបន្តនេះនិយាយអំពីរឿងវិវាទការងាររវាងភាគីកម្មករសហជីពនិងភាគីថៅកែរោងចក្រដែលកើតឡើងនៅក្នុងឆ្នាំ2014ហើយសំណុំរឿងបានបញ្ជូនទៅកាន់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលបាទក្រុមប្រឹក្សាអាជ្ញាកណ្ដាលនៅក្នុងឆ្នាំ2014នេះបានទទួលសំណុំរឿងជាង2000សំណុំរឿងប៉ុន្តែការដោះស្រាយគឺដោះស្រាយបានមួយចំនួនធំដែលគួរឲ្យកត់សម្គាល់ដូច្នេះថាតើក្នុងចំណោមនឹងថាតើមានសំណុំរឿងប្រភេទអីខ្លះដែលចូលទៅក្រុមប្រឹក្សាអាជ្ញាកណ្ដាលហើយបន្ទាប់មកថាតើលទ្ធផលនៃការដោះស្រាយនោះក្រុមប្រឹក្សាអាជ្ញាកណ្ដាលដោះស្រាយបានកម្រិតណាសូមស្ដាប់ការបញ្ជាក់របស់នាយកស្ដីទីនៃក្រុមប្រឹក្សាអាជ្ញាកណ្ដាលដូចទៅបាទសូមជើញក្នុងឆ្នាំ2014នេះយើងបានទទួលរហូតមកដល់ខែ12នេះគឺបាន2070សំណុំរឿងហើយបាទប្រភេទសំណុំរឿងមួយគឺពាក់ព័ន្ធទៅនឹងការទូទាត់ប្រាក់បៀវត្សការបណ្ដេញចេញនៃបុគ្គលិកដែលជាតំណាងឲ្យសហជីពហើយនឹងពាក់ព័ន្ធនឹងសំណុំរឿងដែលខាងនយោជកធ្វើការបញ្ឈប់នៃដូចជាបិទរោងចក្រអីជាដើមហើយផ្លាស់ប្ដូរឈ្មោះហើយនាំឲ្យមានការទូទាត់សងមិនត្រឹមត្រូវហើយក៏នាំមានសំណុំរឿងមកដល់យើងបាទភាគច្រើនសំណុំរឿងគឺច្រើនតែពាក់ព័ន្ធនឹងលុយកាក់ដូចជាការបើកប្រាក់ខែលើសម៉ោងហើយនឹងការទូទាត់ក្នុងពេលបំណាច់គង់កិច្ចសន្យាពាក់ព័ន្ធនឹងនយោជកបានផ្ដាច់កិច្ចសន្យាឬក៏ព្យួរកិច្ចសន្យានៃកម្មករដែលជាសហជីពតំណាងសហជីពសំណុំរឿងដែលត្រូវធ្វើការដោះស្រាយគឺពាក់ព័ន្ធនឹងការផ្សះផ្សានឹងយ៉ាងយកចិត្តទុកដាក់មែនទែនរួចហើយបានយើងឲ្យនៃភាគីគឺស្នើឲ្យលោកបង្ហាញនៅនៃផុសតាងរៀងខ្លួនហើយបង្ហាញផុសតាងរៀងខ្លួនរបៀបដូចនៅឯតុលាការដែរហើយបានបន្ទាប់មកអាជ្ញាកណ្ដាលលោកពិចារណានៅផុសតាងអនុវត្តច្បាប់រួចហើយបើសិនជាភាគីនៅតែមានចំហមិនស្រុះស្រួលគ្នាក្នុងពេលដំណើរការកាត់សេចក្តីនេះឬក៏សវនាការនេះគឺថាអាជ្ញាកណ្ដាលនឹងចេញសេចក្តីបង្គាប់ជូនហៅថាធ្វើមិច្ឆតកម្មឬក៏អាជ្ញាកណ្ដាលហ្នឹងគឺថាមានជា 73% នៃសំណុំរឿងដែលបានទទួលចុះបញ្ជីនៅឯក្រមប្រឹក្សាអាជ្ញាកណ្ដាលគឺដោះស្រាយបានទទួលជោគជ័យគឺ 73% ហើយในចំណែកឯការផ្សះផ្សាវិញយើងអាចជោគជ័យបានខ្ទង់ប្រហែលជា 30% ដែរផ្សះផ្សានោះគឺមានន័យថាភាគីស្រុះស្រួលគ្នាទទួលយកនៅដំណោះស្រាយរបស់អាជ្ញាកណ្ដាលដែលស្នើជូនបាទហើយនៅក្រៅពីនោះគឺភាគីអាចដកសំណុំរឿងហើយភាគីមិនសះជានឹងគ្នារួចក៏ត្រឡប់ទៅអាចនឹងរោគវិធីដោះស្រាយតាមរបៀបរបស់ភាគីវិញមានដូចជាកោតកម្មប៉ុន្តែអាចចាត់ទុកថាជាកោតកម្មត្រឹមត្រូវតាមច្បាប់ហើយនឹងបើនយោជកវិញគឺថាគាត់អាចនឹងឡុកអៅប៉ុន្តែកម្រមានឃើញឡុកអៅច្រើនតែមានការធ្វើកោតកម្មបាទទូរទស្សនិកជនជាទីគោរពរាប់អានតាមរបាយការណ៍របស់គណៈកម្មការដោះស្រាយបញ្ហាកោតកម្មបាតកម្មនៃក្រសួងការងារលោកបានបញ្ជាក់ថាបាតកម្មកោតកម្មក្នុងឆ្នាំ2014នឹងវាកើតឡើង290លើក290ករណីក៏ប៉ុន្តែយោងតាមលោកប្រធានស្ដីទីក្រមប្រឹក្សាអាជ្ញាកណ្ដាលបានឲ្យដឹងថាបើធៀបឆ្នាំកន្លងទៅគឺមានការថយចុះទៅវិញទេពីព្រោះឆ្នាំ2013នោះមានរហូតដល់ទៅជាង400ករណីដែលកើតឡើងកោតកម្មនិងបាតកម្មនោះហើយការថយចុះវាដោយសារតែភាគីដែលពាក់ព័ន្ធគឺបានងាកមករកការផ្សះផ្សានិងប្រើប្រព័ន្ធច្បាប់ជាការដោះស្រាយជាពិសេសគឺក្រុមប្រឹក្សាអាជ្ញាកណ្ដាលនេះតែម្ដងបាទសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកប្រធានស្ដីទីក្រុមប្រឹក្សាអាជ្ញាកណ្ដាលបន្តបាទនៅឆ្នាំ2013កន្លងមកគឺយើងមានតែ285ទេបាទហើយឆ្នាំ2014នេះនៅដល់ខែពាក់កណ្ដាលខែ12គឺយើងមានដល់ទៅ361បាទ361គឺបើនិយាយពីភាគរយគឺឡើងខ្ទង់ប្រហែលជា 25% កោតកម្មនិយាយតែពីក្នុងឆ្នាំ2014មួយគឺ290ជាងហ្នឹង
ហើយបើនិយាយអំពី2013វិញគឺមានរហូតដល់ទៅ400ជាងមែនទេបាទដូច្នេះឃើញថាថយចុះច្រើនរហូតដល់ទៅជិត 45% នៃចំនួនកោតកម្មទាំងអស់បើប្រៀបមួយឆ្នាំទៅមួយឆ្នាំការដែលនាំឲ្យមានការថយចុះនេះគឺដោយសារតែកត្តាអាចចាត់ទុកថា3ទី1គឺសង្កេតឃើញថាភាគីមានការចរចាហើយប្រើប្រាស់ច្បាប់ច្រើនជាងមុនអញ្ចឹងហើយបានយើងអាចនិយាយបានថាវាស៊ីសង្វាក់គ្នាទៅនឹងចំនួនរឿងក្តីដែលកើននៅឯក្រុមប្រឹក្សាអាជ្ញាកណ្ដាលបើលោកធ្វើកោតកម្មឆ្លោះគ្នាមានវិវាទនឹងគ្នាដោយអត់ប្រើប្រាស់ច្បាប់អត់ប្រើប្រាស់យន្តការអាជ្ញាកណ្ដាលនោះអាចនឹងនាំឲ្យមានកោតកម្មកើនឡើងប្រហែលជាដោយសារតែមានការកើនឡើងការដោះស្រាយតាមសន្តិវិធីអាចនឹងនាំឲ្យមានការថយចុះកោតកម្មនេះជាកត្តាមួយដែលយើងសង្កេតឃើញមួយទៀតគឺមូលនិធិក្រុមប្រឹក្សាអាជ្ញាកណ្ដាលបានសហការគ្នាជាមួយនឹងភាគីទាំងសងខាងសមាជិកទាំងអស់របស់នៃសមាគមកាត់ដេរកម្ពុជាហៅកាត់ថាជីម៉ាក់ហើយនឹងសហព័ន្ធសហជីពធំទាំងអស់ចំនួន8ដែលនៅក្នុងប្រទេសកម្ពុជាទាំងមូលគឺបានចុះអនុសារណៈយោគយល់គ្នាតាំងពីឆ្នាំ2010មកហើយនៅពេលដែលបានចុះតាំងពី2010មកហើយជារៀងរាល់3ខែលោកធ្វើការសើរើពិនិត្យដោយសារគោលបំណងធំនៃអនុសារណៈយោគយល់នេះគឺធ្វើយ៉ាងម៉េចឲ្យភាគីចូលតុចរចាជាជាងទៅធ្វើកោតកម្មឬក៏ដោះស្រាយដោយមិនសន្តិវិធីហេតុនេះហើយខ្ញុំផ្ទាល់យល់ថាក្រុមប្រឹក្សាអាជ្ញាកណ្ដាលមូលនិធិក្រុមប្រឹក្សាអាជ្ញាកណ្ដាលបានជួយធ្វើកិច្ចការមួយចំណែកនៃការនាំឲ្យមានកោតកម្មថយចុះនៅក្នុងឆ្នាំ2014នេះហើយជាការពិតដែលកិច្ចការរបស់ក្រសួងការងារហើយសហជីពផ្ទាល់មានអ្នកបញ្ជាទិញផងមានសមាជិករបស់សមាគមកាត់ដេរផ្ទាល់ផងដែលលោកមានសន្តានចិត្តនឹងចូលតុចរចាហើយដោះស្រាយវិវាទរបស់ខ្លួនតាមសន្តិវិធីនៅក្រុមប្រឹក្សាអាជ្ញាកណ្ដាលនោះទើបបានរួមគ្នាទៅឃើញថាធ្វើឲ្យមានប្រសិទ្ធភាពហើយនាំឲ្យកោតកម្មថយចុះនិយាយសរុបអំពីវិស័យកាត់ដេរនិងកាត់ដេរសម្លៀកបំពាក់និងស្បែកជើងនេះគឺយើងឃើញមាននៅតែជាវិស័យសំខាន់ដែលនាំឲ្យមាននៃកំណើនសេដ្ឋកិច្ចរហូតដល់ទៅខ្ទង់ 30% នៃចំណូលដុលនៃប្រទេសកម្ពុជាទាំងមូលពីធ្លាប់មានត្រឹមតែ 10% ជាងរហូតមកដល់ឥឡូវនេះគឺឡើងប្រហែលជាខ្ទង់ 30% បាទនេះគឺជាការអះអាងរបស់ប្រធានស្ដីទីនៃក្រមប្រឹក្សាអាជ្ញាកណ្ដាលស្ដីពីស្ថានភាពនៃវិស័យកាត់ដេរស្បែកជើងនៅកម្ពុជាដែលលោកអះអាងថាក្នុងឆ្នាំ2014គឺមានស្ថានភាពល្អប្រសើរបើទោះបីជាមានការជះឥទ្ធិពលអំពីការធ្វើបាតកម្មកាលពីឆ្នាំ2013ពាក់ព័ន្ធទៅនឹងរឿងនយោបាយរុញទៅដល់វិស័យកាត់ដេរស្បែកជើងថែមទៀតផងប៉ុន្តែឆ្នាំនេះគឺថាមិនជាបញ្ហាចោទនោះទេបើសំខាន់គឺការដោះស្រាយបញ្ហាឲ្យបានឆាប់រស់រាន់នៅពេលដែលភាគីកម្មករឬក៏ភាគីរោងចក្រមានតម្រូវការក្នុងការដោះស្រាយហើយអ្វីដែលកាន់តែសំខាន់នោះគឺថាបើសិនជានៅតែប្រើឥទ្ធិពលអ្វីដែលធ្វើឲ្យហៅថាលូកលាន់ដល់វិជ្ជាជីវៈពិតប្រាកដវានឹងនាំឲ្យមានបញ្ហានោះកើតឡើងមិនចេះចប់ទេដូច្នេះគឺយើងត្រូវស្មោះត្រង់រវាងគ្នានឹងគ្នាទៅវិញទៅមកបើភាគីកម្មករតម្រូវការបែបណាត្រូវស្នើទៅភាគីរោងចក្រភាគីរោងចក្រមានតម្រូវការបែបណាស្នើភាគីកម្មករហើយបើសិនមិនត្រូវរើគ្នាទេគឺថារុញដល់ក្រមប្រឹក្សាអាជ្ញាកណ្ដាលជៀសវាងការយកឥទ្ធិពលនយោបាយមកធ្វើដែលនាំឲ្យមានបញ្ហាពិបាកដោះស្រាយបាទអរគុណឥឡូវខ្ញុំបានសូមអនុញ្ញាតជម្រាបជូនរឿងនៅក្នុងខេត្តរតនមានជ័យនិយាយពីការចុះ MOU រវាងកម្ពុជានិងថៃវិញតើយ៉ាងម៉េចខ្លះបំពេញយ៉ាងម៉េចខ្លះពន្លឿនការសាងសង់អគារដែលរឹងមាំដែលគេហៅថាតំបន់សកន្លងទៅយើងធ្លាប់ផ្សាយម្ដងហើយថ្ងៃទី22ឥឡូវលោករ៉ែមលោករ៉ែមផល្លាវីលោកជាប្រធានស្នាក់ការច្រកអន្តរជាតិអូស្មាច់លោកចេញមកបកស្រាយឲ្យដឹងបន្ថែមថាភាគីប្រទេសថៃល្មើសកិច្ចព្រមព្រៀង MOU ដែលបានឯកភាពគ្នាជាផ្លូវការមកហើយដោយកំណត់មិនឲ្យមានការសាងសង់បន្ថែមឲ្យខុសពីអ្វីដែលមានចាស់ស្រាប់នៅលើព្រំដែនតំបន់សទេបែរជាទាហានអាជ្ញាធរស្រុកកាត់ជើងខេត្តសុរិន្ទប្រទេសថៃនោះគឺបានសាងសង់នៅអគារប្រជុំមួយខ្នងអគារស្នាក់នៅពីចំនួន2ខ្នងកើនដល់14ខ្នងទៀតនិងដំឡើងបង្គោលអង្តែនមួយអង្តែនលើទីតាំងថ្មីជាតំបន់ជាសំណង់រឹង
ហើយបើទោះបីជាមានការស្នើសុំឲ្យផ្អាកការសាងសង់ពីក្រមការងារប្រចាំខាងច្រកភាគីកម្ពុជាយ៉ាងណាក៏ដោយហើយការសាងសង់សំណង់រឿងរបស់ភាគីថៃនេះគឺកាន់តែត្រូវបានជំរុញលឿនពីមួយថ្ងៃទៅមួយថ្ងៃតាំងពីមុនថ្ងៃទី22មកហើយអាដាមសតវីអភិបាលខេត្តឧត្តរមានជ័យអាដាមបានលើកឡើងថានឹងរួមគ្នាជាមួយអាដាមស្នេហ៍ទូនួននៅមានបញ្ជាការរងយុទ្ធភូមិភាគទី4បានពិភាក្សាដោះស្រាយបញ្ហានេះជាមួយនឹងភាគីថៃលោកឆាត់ឆៃស៊ីណាវ៉ាត់ដែលអភិបាលរងខេត្តសុរិននោះនិងលោកណាត់សេអ៊ីនជានាយរងសេនាធិការសុរនារីហើយអញ្ចឹងទេការភាគីកម្ពុជាក៏បានស្នើចំនួន3ទី1នោះគឺផ្អាកការសាងសង់ឲ្យមានបន្ទប់ស្នាក់នៅទំហំ3គុណនឹង6ម៉ែត្រចំនួន14បន្ទប់នោះហើយអាគារទាំងទំហំ6គុណនឹង9ម៉ែត្រមួយខ្នងនិងអង្តែនទូរស័ព្ទមួយកម្ពស់30ម៉ែត្រដែលស្ថិតនៅក្នុងចំណុចហាមឃាត់មានចែងនៅលើ MOU ឆ្នាំ2000ថាអត់មានការសាងសង់អីនៅកន្លែងតំបន់សទេហើយទី2គឺភាគីថៃត្រូវរុះរើរាល់សំណង់ដែលកសាងឲ្យមានសភាពដូចដើមវិញទី3ចុងក្រោយនោះគឺភាគីថៃនឹងពិចារណាបញ្ចុះតម្លៃធ្វើបានឆ្លងដែនពី 1000 បាតមកនៅត្រឹមតែ10 បាតបានហើយពីការលើកឡើងបាទហើយការឆ្លើយតបនោះគឺភាគីថៃក៏បានយល់ស្របដែរផ្អាកការសាងសង់អាគារឬក៏អង្តែនទូរស័ព្ទនឹងមួយរយៈកាលសិនរហូតដល់ថ្ងៃទី7ខែមករាហើយទើបនៅគេនឹងសាងសង់បន្តទៀតហើយដល់ឡៃការស្នើសុំឲ្យបញ្ចុះតម្លៃបានឆ្លងដែនលិខិតឆ្លងដែននោះគឺនឹងជជែកគ្នានៅពេលក្រោយបន្តទៀតថាគួរតែយកលើសតម្លៃហ្នឹងឬក៏រក្សាតម្លៃថេរ 1000 បាតបាទដើម្បីងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋលោកចុះទៅបដាក់ទុនឬក៏ងាយនឹងការផ្លាស់ប្ដូរទំនិញផ្សេងទៅកាន់ប្រទេសមួយទៅកាន់ប្រទេសមួយអញ្ចឹងទេគឺនឹងពិភាក្សាគ្នានៅលើក្រោយបន្តទៀតបាទអរគុណចូលរឿងមួយទៀតលោកបត្រាពាក់ព័ន្ធទៅនឹងបងប្អូនប្រជាពលរដ្ឋមួយគ្រួសារដែលមកដល់ស្ថានីយទូរទស្សន៍ហងមាសទទូចឲ្យអាជ្ញាធរដោះលែងកូនប្រុសរបស់គាត់ដែលគេចោទថាជាអ្នកចែកចាយគ្រឿងញៀនមកសូមចេញបាទសូមអរគុណលោកសុខារឿងនេះគឺកើតឡើងតាំងពីថ្ងៃទី9ខែធ្នូឆ្នាំ2014ណាហើយគាត់ក៏បានមកដល់ខាងក្រមការងារយើងហើយគាត់ឈ្មោះលោកពូយីបខនបាទអាយុ59ឆ្នាំរស់នៅក្នុងភូមិទ្រាសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យហើយគាត់នេះរូបភាពនោះគាត់ថតទៅមកហើយអញ្ចឹងបាទថតទៅពេលដែលខាងសមាជិកលោកចុះទៅកិច្ចការងារឆែកឆេររូបិនិតណាបាទអញ្ចឹងទេសូមគោរពជូនមកទូរទស្សន៍ហងមាសមេត្តាជួយផ្សព្វផ្សាយនិងវិភាគវែកញែកដើម្បីរកខុសរកត្រូវនិងផ្ដល់យុត្តិធម៌ដល់កូនប្រុសរបស់គាត់ផងដែលមានឈ្មោះយីបកែវខេងដែលជាជាងជួសជុលទូរស័ព្ទបាទហ្នឹងហើយនឹងអនាគតកូនប្រសាឈ្មោះថាសារីថាចាប់ទាំងពីរបាទចាប់ទាំងពីរអីបាទចាប់ទាំងពីរហ្មងដែលមានមុខរបរជាជាងអ៊ុតសក់នារីណាជាប្រពន្ធដែលបានរងការចោទប្រកាន់ពីសមត្ថកិច្ចដែលបានរៀបចំសំណុំរឿងមួយដែលគេតាំងពីជាអ្នកជួញដូរគ្រឿងញៀនដោយយោងទៅលើការឆ្លើយចោទប្រកាន់ពីនារីម្នាក់ដែលសមត្ថកិច្ចចាប់បានណាចែកចាយគ្រឿងញៀននោះហើយក៏នារីនោះក៏ឆ្លើយដាក់កូនគាត់ថាពីអ្នកប្រិយប្រពន្ធនឹងជាមេចែកចាយគ្រឿងញៀនដល់ពេលតែសមត្ថកិច្ចលោកដឹងតម្រុយហើយលោកចុះមកធម្មតាលោកចុះទៅឆែកឆេរអីនេះឯងក៏រកអត់ឃើញរហូតមកដល់ពេលនេះគឺសមត្ថកិច្ចចាប់យកទៅដើម្បីរក្សាឃុំខ្លួនបដអសន្នសិនប៉ុន្តែមិនទាន់បាននឹងចូលសាលាដំបងនេះគឺយកទៅដាក់នៅព្រៃសរសិនរងចាំការវិនិច្ឆ័យនៅក្រោយទៀតអញ្ចឹងទេគឺលោកស្នើសុំធ្វើម៉េចឲ្យមានការដោះលែងមកវិញមកបើសិនជាមិនមានការជាប់ពាក់ព័ន្ធនឹងបញ្ហាគ្រឿងញៀននេះពីព្រោះថាបងប្អូនប្រជាពលរដ្ឋដែលនៅមូលដ្ឋានក្បែរនោះគាត់អាហារទាំងអស់គ្នាស្តៀងថាពីអ្នកប្រិយប្រពន្ធនឹងគឺមនុស្សល្អទេអត់មានការជួញដូរគ្រឿងញៀនដោយការចោទប្រកាន់ពីនារីម្នាក់នោះទេអញ្ចឹងទេពួកគាត់ហ៊ានធ្វើសាក់សីទាំងអស់បាទរូបភាពមិញគាត់មួយទៀតคลิปអត់មានបញ្ហាចេញបានបានតែរូបប៉ុណ្ណឹងហ្នឹងអីទេទោះបីយ៉ាងណាក៏ដោយក៏បានឃើញរូបភាពបន្តិចតែជាស្រ័យផងបាទវាសំខាន់វាត្រង់ថាតើនៅពេលដែលនគរបាលជំនាញចុះទៅឆែកឆេរដល់ផ្ទះបន្ទាប់ពីទទួលបានចម្លើយសារភាពពីនារីម្នាក់ដែលចោទថាពីអ្នកប្តីប្រពន្ធនេះជាអ្នកមេចែកចាយនោះតើរកឃើញភ័ស្តុតាងដែរឬអត់សំខាន់តុលាការគេផ្អែកទៅលើភ័ស្តុតាងអញ្ចឹងបើសិនជាមិនមានភ័ស្តុតាងទេគឺมันអាចដាក់បន្ទុកទៅលើបុគ្គលណាមួយឡើយមិនមែនតែលើរឿងនឹងមួយទេបុគ្គលណាក៏ដោយបើអត់មានភ័ស្តុតាងឲ្យទៅដាក់គុកគេវាមិនកើតទេបាទហើយសំខាន់វាពាក់ព័ន្ធទៅនឹងរឿងថាតើយើងមានសំអាងអីដើម្បីលៀងខ្លួនយើងថាយើងគឺជាបុគ្គលស្អាតស្អំអញ្ចឹងត្រូវរកភ័ស្តុតាងថែមនិងរកសាក់សីអាចមនុស្សម្នាបងប្អូនប្រជាពលរដ្ឋនៅតាមមូលដ្ឋានហ្នឹងបើសិនជាអស់លោកនៅតាមមូលដ្ឋានឃើញថាពីអ្នកប្រិយប្រពន្ធជាមនុស្សល្អប្រព្រឹត្តតែអំពើកុសលក្នុងមូលដ្ឋានទេអាហ្នឹងធ្វើសាក់សីបំភ្លឺតុលាការអាហ្នឹងគឺជារឿងមួយប្រពៃបាទអញ្ចឹងតុលាការលោកក៏មានដែរបើប្រជាពលរដ្ឋអាងថាល្អប្រសើរប៉ុន្តែសូមឲ្យល្អប្រសើរមែនទែនផងណា
ពីចឹងណាកុំមិនដឹងថាអង្គតែគ្នាច្រើនទៅដើម្បីឲ្យតឡាការដោះលែងឧបកុលមួយទៅប្រព្រឹត្តបទល្មើសនេះស្រាប់តែនាំគ្នាទៅការពីអានោះកុំកើតដែរអានឹងយើងនិយាយឲ្យសាច់តែធွာបាទហើយបើស្អាតស្អំគឺដោះលែងមកវិញតែប៉ុណ្ណឹងបាទគាត់ថាទោះបីយ៉ាងម៉េចក៏ដោយក៏ធម្មតាពុកម្ដាយតែមានការណិតស្លាញ់កូនអញ្ចឹងហ្នឹងក៏មិនចង់ត្រូវឬយ៉ាងម៉េចក៏ទាំងការលើកឡើងរបស់ពួកគាត់ដែរគាត់ថាបងប្អូនដែលនៅក្បែរភូមិហ្នឹងគាត់លើកឡើងអញ្ចឹងថាអត់មានពាក់ព័ន្ធទេហ្នឹងហើយបាទអរគុណយើងខ្ញុំបន្ថែមទៀតមួយទៀតប៉ុណ្ណឹងសិនបានហើយគ្រាន់ចង់បញ្ជាក់បន្តិចវងកញ្ចក់ខ្លីមកបាច់បន្ថែមទៀតចង់និយាយអញ្ចឹងចម្លើយសារភាពពុំមែនសុទ្ធតែជាផោះតាងដើម្បីដាក់បន្ទុកផ្ដន់ទីទោសទៅលើបុគ្គលណាម្នាក់បានឡើយវាទាល់តែចម្លើយសារភាពនោះស៊ីសង្វាក់ទៅនឹងហេតុការណ៍ស៊ីសង្វាក់ទៅនឹងរឿងរ៉ាវស៊ីសង្វាក់ទៅនឹងស្ថានភាពនៃបុគ្គលនោះបើសិនជាចម្លើយសារភាពគ្រាន់តែគេឆ្លើយមួយម៉ាត់មកហើយយើងទៅចាប់បុគ្គលម្នាក់ដែលគេឆ្លោយដាក់នោះទៅដាក់គុកត្មងអានោះគឺវាមិនបានទេប៉ុន្តែតុលាការក៏គេមិនធ្វើអញ្ចឹងដែរឧទាហរណ៍គេឆ្លោយថាខ្ញុំនេះបញ្ជាប់ពាក់ព័ន្ធទៅនឹងករណីឃាតកម្មមួយស្រាប់តែគេមកចាប់ខ្ញុំពងតាអានព័ត៌មានយកទៅដាក់គុកថាតើវាយ៉ាងម៉េចគេឆ្លោយថាលោកបុត្រាអញ្ចឹងហើយស្ទើរតែមកចាប់អត់បានទេអានោះវាមិនមែនចម្លើយសារភាពសិតតែជាផោះតាំងដើម្បីដាក់បន្ទុកទេគ្រាន់តែជាពន្លឺមួយដែលគេត្រូវស្រាវជ្រាវស៊ើបអង្កេតបន្តទៀតប៉ុន្តែកុំយកការស្រាវជ្រាវស៊ើបអង្កេតនោះមកធ្វើជាចំណាប់ខ្មាំងដែលធ្ងន់នាំឲ្យបុគ្គលដែលគេឆ្លោយដាក់នោះមានបញ្ហាតទៅមុខទៀតមានន័យថាកុំលើទុកក្រុមទុកច្រើនពេកអរគុណលើសូមអញ្ញាតសម្រាប់តែត្រឹមនឹងសិនបន្តិចទៀតយើងខ្ញុំនឹងភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានតាមបណ្ដាខេត្តវិញថាតើមានអីកើតឡើងនៅតាមបណ្ដាខេត្តបាទ